khlang bomphot keu bong boun dai thveu ka chi chiem sa daik cha bong sa ai on dang hai na tu kom dai akat sathit kdau ba jeung ne leu tabol kompong ta sa dai encheng a cham hai pi leu nu ko phong pi krom ko phong na cha cha ha nyuh nu na hoy pe khlang khou chou mot cha ba nya cha bong o anat anat hoy phol phol pa phol chreun ning ke khoy ne keu bong boun dai chi chiem sa daik bong boun dai thveu ka ngie kamakor kam karani ជាក្នុងជាងសំណងអីចឹងណាបាទបើសិនជាបងប្អូននៅតាមរោងចក្រគាត់រៀងក្តៅស្អុះបន្តិចមែនក៏ប៉ុន្តែមិនប្រឈមនឹងលក្ខណៈផ្ទាល់ដូចបងប្អូនកម្មករកម្មការនីទេកម្មករខាងជាងសំណងអីទេណាចាចាតែនឹងហើយព្យាយាមបន្តទៀតធ្វើម៉េចយើងធ្វើកិច្ចការអ្វីដែលយើងអាចធ្វើបានណាជៀសវាងនៅប្រកបនៅអ្វីដែលជាមុខរបរមិនស្របច្បាប់ណាឧទាហរណ៍ពេលខ្លះអើខ្ញុំអត់ធ្វើទេមានប្រពន្ធខ្លះអញ្ចឹងអូនណាចាអូយឲ្យខ្ញុំអីទៅលេងសំងអីមួយថ្ងៃ20,000អីអូខ្ញុំអត់ធ្វើទេសុខចិត្តតែធ្វើអំពើតែខកគេចាបាទហ្នឹងហើយគេចាប់បានមានតាត់បានម្ដងណាចូលបាយបាទហ្នឹងដោយសារអីដោយសារខ្លួនយើងចំណេះដឹងតិចចាចាហើយកិច្ចការមុំអត់អាចទទួលធ្វើបានចាខ្លាចហត់ខ្លាចនឿយអញ្ចឹងណាចាបាទទៅធ្វើកិច្ចការងារតែខុសច្បាប់ដែលសង្គមក៏ស្អប់ខ្ពើមតែលទ្ធផលបានមកវិញគឺផលអាក្រក់ចឹងឯងចាបងប៉ុន្តែការងារខ្លះយើងធ្វើតាំងពីហត់នឹងហើយរហូតដល់ធំចាណាជីវិតដែលមានន័យសម្រាប់ខ្ញុំយល់ឃើញថាត្រូវតែឆ្លងកាត់ការលំបាកចាបងចាការលំបាកខ្លះហើយវិវត្តខ្លួនទៅរកភាពជោគជ័យនោះបានថាជីវិតមានន័យចាចាអ្នកខ្លះក៏អបអសាទរដែរអ្នកខ្លះក៏គាត់កើតមកក្នុងគ្រួសារដែលធូរធារសម្បូរចាចាបាទតែមានន័យបែបគាត់ចឹងទៅចាចាអ្នកខ្លះគាត់កើតមកក្នុងគ្រួសារមួយដែលក្រដាក់សក់បាទតែគាត់មានគេហៅថាឆន្ទៈមានការជាយាមបាទតស៊ូតាំងពីវ័យត្រូវថាពិបាកវេទនាមិនក៏ដោយក៏ប៉ុន្តែមិនចុះចាញ់ទេចាបងចាខំតិចម្ដងតិចម្ដងទៅអាចមានផលថ្ងៃក្រោយចាបាទហើយយើងក៏ឃើញថាបងប្អូនជាពិសេសបាទអ្នកចំនួនធំធំអ្នកធំធំធំបាទមន្ត្រីរាជការធំធំហ្នឹងគាត់ឆ្លងកាត់ភាពលំបាកនឹងច្រើនផងដែរអរគុណចឹងចូលរួមបាទខិតខំទាំងអស់គ្នាដើម្បីអនាគតខ្លួនឯងផ្ទាល់ក្រុមគូសាសនិងសង្គមជាតិណាអរគុណយើងចូលរួមបាទនិយាយពីបញ្ហាទូទៅប៉ុណ្ណឹងឥឡូវយើងបកចូលរួមក្នុងកម្មវិធីរបស់យើងជាបន្តទៀតនៅក្នុងវគ្គដំបូងនេះខ្ញុំសូមអរគុណដល់ម្ចាស់ឧបត្ថម្ភគឺអរគុណទៅដល់ក្រុមហ៊ុន Smart Smart វាលុយដល់ឥតគិតលុយទៅកាន់មិត្តភ័ក្តិឬក្រុមគ្រួសារជាមួយ Smart លុយកម្មវិធីនេះមានសម្រាប់តែអ្នកផ្ញើនិងអ្នកទទួលលុយដែលមានគណនី Smart លុយតែប៉ុណ្ណោះដើម្បីបង្កើតគណនី Smart លុយសូមចុចផ្កាយ14ដងត្រង់ជ្រុងឬក៏ Download App Smart លុយដែលមាននៅក្នុង App Store និង Google Play នៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកហើយសូមបង្ហាញអត្តសញ្ញាណប័ណ្ណទៅកាន់បុគ្គលិក Smart Shop ដែលនៅជិតលោកអ្នកសម្រាប់ព័ត៌មានបន្ថែមសូមទៅកាន់លេខ888ឬក៏ចូលទៅកាន់គេហទំព័រ facebook.com/smartluy smart ជីវិតរស់រវើកអរគុណបាទចា៎នេះខ្ញុំអរគុណជាបន្តដល់ថ្នាំបាញ់មូរ៉េនជឺថ្នាំបាញ់មូរ៉េនជឺតកោឬប្រមន្ត្រជាគ្មានក្លិនឈួលបាញ់កោងប់មូសគ្រួសារយើងខ្ញុំប្រើនឹងជឿជាក់លើរ៉េនជឺធុកមូរ៉េនជឺផ្សែងតិចគុណភាពខ្លាំងជាងគេពីរដងនិងលក់ដាច់ជាងគេបំផុតនៅកម្ពុជាគ្រួសារយើងខ្ញុំប្រើនឹងជឿជាក់លើរ៉េនជឺចា៎អរគុណសូមអរគុណជាបន្តដល់មាតិលីយ៉ា process និងមាតិយ៉ាអាឡាតម៉ងជាភេទជ្ជៈទៅដោះគោពីប្រភេទដែលមានអជារសសម្រាប់ស្ត្រីមានផ្ទៃពោះនិងបំបៅដោះគោដែលសម្បូរសារជាតិចិញ្ចឹមអូមេហ្គា3កាល់ស្យូមផូស្វ័រជាតិសរសៃវីតាមីន D និងសារធាតុរ៉ែចម្រុះម៉ាទីលីយ៉ាផលិតនៅប្រទេសបារាំងបាទថ្ងៃនេះថ្ងៃសៅហើយល្ងាចថ្ងៃសៅហើយណាម្សិលមិញយើងចំថ្ងៃបុណ្យបាទបុណ្យជាតិបងប្អូនខ្លះលោកក៏អញ្ជើញទៅតាមទីកន្លែងកំសាន្តដែលមានការចំណត់ចំណូលចិត្តរៀងខ្លួនណាចាបងចាខ្លះក៏ទៅខេត្តនេះអ្នកខ្លះក៏ទៅខេត្តនោះតំបន់នេះតំបន់នោះចឹងទៅហើយអ្នកខ្លះទៀតក៏បានវិលត្រឡប់មកលំនៅឋានវិញអ្នកខ្លះក៏ពុំទាន់បានដល់ហើយទេព្រោះថាស្អែកនៅថ្ងៃអាទិត្យមួយថ្ងៃទៀតណាចាជួបសម្រាប់ម្ដងទៀតមួយថ្ងៃទៀតដូច្នេះបាទសូមជម្រាបជូនទៅដល់បងប្អូនទូទៅដែលធ្វើដំណើរតាមផ្លូវបាទសូមប្រកាន់ខ្ជាប់នៅស្មារតីប្រុងប្រយ័ត្នឲ្យបានខ្ពស់តទៅទៅនឹងការប្រើប្រាស់យានយន្តគ្រប់ប្រភេទមិនថាតែរថយន្តបាទម៉ូតូកង់3ឬក៏រ៉ឺម៉កឬក៏យានយន្តផ្សេងៗទេត្រូវតែប្រកាន់ខ្ជាប់នៅស្មារតីប្រុងប្រយ័ត្នជានិច្ចព្រោះថាការពារក៏ដូចជាទប់ស្កាត់នៅបញ្ហាគ្រោះថ្នាក់ចរាចរណ៍ផងដែរតទៅមួយទៀតគឺបញ្ហាបរិស្ថានសូមចូលរួមបាទថែរក្សាបរិស្ថានទាំងអស់គ្នាដើម្បីឲ្យប្រទេសជាតិរបស់យើងក្លាយជាប្រទេសជាតិមួយដែលមានពណ៌បៃតងណាពណ៌បៃតងគឺថាពណ៌ស្រស់តែម្ដងជាពិសេសមានភ្ញៀវទេសចរជាតិចូលមកទស្សនាបានច្រើនកុះករអង្គការច្រើនហើយវគ្គដំបូងវាកម្មវិធីសូមបដោះជូនប័ណ្ណចម្រៀងមួយប័ណ្ណជាការបកស្រាយដល់កញ្ញាស្រីលក្ខតាមរយៈប័ណ្ណចម្រៀងចាស់ជូអែមចាស់ជូអែមចាបាទចាស់ជូអែមចាស់ជូអែមចាស់ជូអែមមិនន័យថាដាក់មជូរៀងជូបន្តិចហើយនឹងស្កររៀងផ្អែមបន្តិចគេថាបើខ្ញីកាន់តែចាស់កាន់តែហឹរបាទហើយបើមនុស្ស
Căn thật chắc, căn thật sao vậy? Căn thật chắc, căn thật chắc, căn thật chắc, căn thật chắc. Ở nâng mùi nè, cầm lắng thì thơm thôi đấy. Thơm thôi tâm nâng ngay. Và ta bông trong cầm lắng thơm thôi tí cho rùm hạt bàn được không? Tê bông tư mình chẳng nói vì xe, căn thật chắc, căn thật lâm. Căn thật lâm là căn thật bông bênh đau chẳng đầy vì chia. Bông bênh đau chẳng đầy vì chia. Ở cơn nâng ngay chỉ ca dốt khơi như riêng riêng luôn ná. Ở cơn bây giờ xung rì rì tê xa nà nó bắt chẳng riêng. Bà bì cả nhà Srey lẹ chắc chú em. Ô sơ tơ bang khlang khlang tạo khăn bà. Ở cơn xâm trình. ចាសសូមជម្រាបសួរបាទថ្ងៃនេះប្លែកមែនទែនបាទសូមជូនខាងមុខតិចសុខសប្បាយទេបងចាសសុខសប្បាយធម្មតាបាទចាសចាសជួបអែមចាស់មិនទៅអាចជម្រាបបន្ថែមបានទេអត់ដឹងដែរអត់ដឹងដែរเนาะចាគេថាថ្ងៃនេះស្រស់ស្អាតណាស់ឡើងក្រហមស្រំជាមួយនឹងខាងពិធីកោប្រុសនឹងខ្ញុំហ៎ចាបងមកខិតខិតខិតចូលតិចមកតែឆ្ងាយមែនចាព្រោះហ្នឹងឡើងលេចហ្មងក្រហមស្រស់ស្អាតហ្នឹងបងចាបាទថ្ងៃនេះអញ្ជើញមកវិញអមជាមួយនឹងស្ទាយក្ន
ងកាន់តែពេញចិត្តណា
អរគុណហើយមានអីនិយាយទៅកាន់បងប្អូនរបស់យើងទៅជិតដំបងបាទសូមជើញចានិងសូមក៏សូមថ្លែងអំណរគុណដល់បងប្អូនដែលទេសនានៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានចាក៏សូមថ្លែងអំណរគុណច្រើនដែលបានជួយគ្រប់គ្រងដល់រូបនាងខ្ញុំចាអរគុណថ្ងៃនេះនាំយកបទលបីមកដែរតាមែនទេចាស្នេហាក្នុងពេលរាត្រីបាទចាតែដៃមួយសិនណាបាទតែដៃអបអរសាទរជូនដល់កញ្ញាសិនបាទថ្ងៃនេះដូចជានាំយកដៃគូមកជាមួយផង ចានាំយកទាំងក្រុមទាំងក្រុមចាបាទសង្ឃឹមថាបងប្អូននឹងទទួលបានអ្វីដែលប្លែកពីខាងក្រុមរបស់កញ្ញាសិលៈក្រៅអំពីបទចម្រៀងក៏ជានមានស្ទាយអីថ្មីថ្មីបន្ថែមទៀតផងដែរមិនថាអញ្ចឹងណាចាបាទអរគុណជួបគ្នានៅវគ្គក្រោយជិតបន្តនៅពេលនេះកាន់តែបើយើងអនុញ្ញាតសុំសម្រាប់បន្តិចសិនបាទ